សម្ដេចដេជឧបឧសាទខូប66ឆ្នាំនៃកម្ពុជាចូលជាសមាជិកអង្គការសហប្រជាជាតិនៅថ្ងៃទី14ខែធ្នូឆ្នាំ2021នេះជាខូប66ឆ្នាំហើយនៃកម្ពុជាបានចូលជាសមាជិកអង្គការសហប្រជាជាតិ14ធ្នូឆ្នាំ1955 14ធ្នូឆ្នាំ2021អង្គការសហប្រជាជាតិអសបគឺជាអង្គការអន្តរជាតិដែលធំជាងគេបំផុតក្នុងពិភពលោក ត្រូវបានបង្កើតឡើងតាំងពីថ្ងៃទី24ខែតុលាឆ្នាំ1945ក្រោយសង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់ឆ្នាំ1939 1945គោលបំណងរបស់ UN គឺថែរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិលើកស្ទួយកិច្ចសហប្រតិបត្តិការអន្តរជាតិក្រោមច្បាប់អន្តរជាតិអភិវឌ្ឍផ្នែកសេដ្ឋកិច្ចចូលរួមអន្តរាគមដោះស្រាយជម្លោះរវាងរដ្ឋជាសមាជិកនិងបញ្ជ ih មិនអោយមានសង្គ្រាមលោក កម្ពុជាបានចូលរួមយ៉ាងសកម្មនៅក្នុងសកម្មភាពថារាសាសន្តិភាពស្ថេរភាពដែលក្នុងរយៈពេលជាង10ឆ្នាំកន្លងទៅនេះកម្ពុជារបស់យើងបានបញ្ជូនកងទ័ពមុខខៀវទៅក្រៅប្រទេសជាច្រើនផងដែរក្នុងនោះកងទ័ពជាស្រីទាំងទ័ពបរទេសទៅកាន់ប្រទេសមួយចំនួនដូចជាស៊ូដង់ស៊ូដង់ខាងត្បូងលីបង់អាហ្វ្រិកកង់ដាសេរីសៃប្រឹសម៉ាលីលណឹងឡាកងកម្លាំងទ័ពមុខខៀវកម្ពុជាជាកំពុងជំនាញផ្នែកវិស្វកម្ម កម្លាំងពេទ៍កម្រិត2កម្លាំងបោះសម្អាតមីនកម្លាំងអាវុធហັດនិងកម្លាំងគំតិកយុទ្ធភ័ណ្ឌមិនតាន់ផ្ទុះហើយការពីពេលថ្មីថ្មីនេះកម្ពុជាបានជាប់ជាប្រទេសនាំមកគេដែលបានផ្ដល់ឱកាសឲ្យនិរីកងទ័ពមកខៀវទៅចូលរួមបេសកកម្មជាលក្ខណៈអន្តរជាតិក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិជូនពរបងប្អូនជនរួមជាតិជួបតែសេចក្តីសុខនិងសំណងល្អគ្រប់គ្រប់គ្នាក្រុមហ៊ុន Technodico យើងខ្ញុំមានសេវាកម្មដូចជា ត뚜លមើការសាងសង់សំណង់គ្រប់ប្រភេទត뚜លចាក់បេតុងរចនាប្លង់ដេក័រហាងផ្ទះវីឡាខុនដូទាំងខាងក្នុងនិងខាងក្រៅត뚜លធ្វើស្លាក់យីហោគ្រប់ប្រភេទនិងត뚜លរៀបចំដេក័រសួនច្បារសាក់សួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ089-207-089-209-069-507